សូមជូនព័ត៌មានរំជើបរំជួលហួលដល់ច្បែបគូត ព័ត៌មានឈួតអីទៀតហ្នឹង អាហ្នឹង news អញមកក្បាលបូមហ្នឹងលើ news ហ្នឹងមានថាព័ត៌មានថ្មីថ្មីអាហ្នឹងចំណងជើង សិត news សិតអី ឯងនេះបានសូមជូនព័ត៌មានបន្តដូចតទៅកាលពីរសៀលថ្ងៃមិញនារីម្នាក់គាត់បានរំភើបជាខ្លាំងបន្ទាប់ពីគាត់ត្រូវរង្វាន់មហាឆ្នោតមហាសំណាងមហាអស្ចារ្យមហាលុតផ្លោះហើយប្រគ្រាវកាច់មិនឈួតទេអូអានេះយូរទៅកាន់តែចាប់ចាប់ទៅទៅអញអត់ការឲ្យលោកស្រោចទឹកចេញកាលពីរសៀលល្ងាចមិញនេះនារីម្នាក់គាត់ពិតជារំភើបជាខ្លាំងបន្ទាប់ពីគាត់ត្រូវបានរង្វាន់មហាឆ្នោតមហាសំណាងមហាអស្ចារ្យមហាលុតផ្លោះ ជួយយ៉ា ដែលឆ្នោតនោះមានឈ្មោះថាសញ្ញាក្បាលខ្មោច ហើយឆ្នោតសញ្ញាក្បាលខ្មោចស្អីគេ អានេះឈ្មោះគេ nickname របស់គេផ្លាកសញ្ញានៃឆ្នោតហ្នឹងណា អូអូអាចង់មានន័យ ហ្នឹងហើយ ថាអានោះភពផ្កាយនោះហ្នឹងគឺ ហ្នឹងហើយ ភពភពហេតុដី អាវាខុសវាខុសហ្នឹង តោះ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 ស្ដាប់ដែរ កាលពីព្រឹកថ្ងៃច័ន្ទឈានចូលថ្ងៃអាទិត្យគាត់បានរៀបរាប់ទាំងអួលដើមកទាំងអួលក្តិតអាចគាត់មិនស្មានដល់ថាគាត់បានត្រូវឆ្នោតជាមួយនឹងសញ្ញាក្បាលខ្មោចនឹងទេហើយឆ្នោតនេះដែរដែលមានទឹកប្រាក់មិនអាចគណនាបានចំពោះទឹកប្រាក់នោះគឺមានរហូតទៅដល់500រៀល ច្រើន បាន500រៀលច្រើន ហេសម័យសម័យនោះប្រហែលជាច្រើនសម័យនោះប្រហែលជាច្រើនណាស់500រៀល បើ បើសម័យយើង ព័ត៌មាននោះផ្សាយដល់ពីសម័យណា ព័ត៌មានហ្នឹងគឺយើងផ្សាយតុកមុន ងាប់ បានន័យថាសម័យកាលគេហ្នឹងគឺដើមមុនយើងហ៎អញ្ចឹងមកថា ថាអាហ្នឹងមកគិតទៅចូលជាឆ្នាំម៉ា ចូលមកមួយលានឆ្នាំមុនហ្នឹងស្រួលស្រួលហ្នឹង មួយលានឆ្នាំមុនងាប់បាត់ អើ ផ្សាយ បន្ត ទៅបាត់ចុះ អេក៏ទៅទៅ បាត់ចុះផ្សាយស្អីខ្ញុំមិនចូលចិត្តមកអាមួយលានឆ្នាំមុនហ្នឹងផ្សាយស្អី ចាយព័ត៌មានគេឲ្យព័ត៌មានគេឲ្យចឹងអញមិនផ្សាយអញ្ចឹង ផ្សាយស្អីហ៎ អូអានេះកាត់ផ្ដាច់ខែបានស្រេចមែនហើយមើលដែរច្រឹកឯងចឹងចឹងអីវិញបាទបងប្អូនទាំងគ្នាអញ្ចឹងព័ត៌មានយើងខ្ញុំមានតែប៉ុណ្្នឹងឯងសូមនំថាបរិបូអូខេមកកសេឧបតបត ផ្ទះវេលាទូលបែបជប៉ុនជាផ្ទះបែបសន្សំសំចៃមាននៅក្នុងរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តនានា។